មាននិទានមួយដំណាលថា មានខ្លាមួយដើរដេកនៅលើរូងពស់ពស់លូនចេញមកចឹកខ្លានោះស្លាប់នៅមាត់រូងថ្ងៃនោះជួនមហាឫសីមួយអង្គនិមន្តគោចរទៅឃើញខ្លានោះស្លាប់ក៏មេត្តាប្រោះខ្លានោះឲ្យរស់ឡើងវិញខ្លារស់ដឹងខ្លួនហើយនិយាយថាអញកំពុងតែដេកលក់ជាសុខសប្បាយក្នុងព្រៃជាលំនៅរបស់អញមិនដេចឡើយក៏ប្រស្ដែងហ៊ានមកធ្វើអញភ្ញាក់ម្លេះហើយអញខំស្ដែងស៊ីពុំលែងឡើយមហាសីឆ្លើយថាប្រស្ដែងដេកលើរូងពស់ពស់ចឹកស្លាប់ អញប្រុសប្រស្ដែងរស់ឡើងវិញគួរតែប្រស្ដែងសងគុណអញដេចឡើយក៏ប្រស្ដែងគិតខំអញវិញមហាឥសីនឹងខ្លាប្រកែកជជែកគ្នាមិនអស់មិនហើយទើបនាំគ្នាទៅប្រឹងចចកថ្លែងប្រាប់ដំណើររៀងខ្លួនចចកចេញសិញ្ជឹងគិតថាអញនៅក្នុងព្រៃសពថ្ងៃនេះពឹងពាក់អនុភាពខ្លាបើអញកាត់សេចក្តីឲ្យខ្លាចាញ់សមនឹងអញពាក់ពឹងពាក់ខ្លានៅនាព្រៃនេះពុំបានឡើយចចកគិតដូច្នោះក៏កាត់សេចក្តីឲ្យខ្លាស៊ីមហាឥសីឯចចកកាត់ក្តីយ៉ាងនេះហៅថាឆន្ទាគតិមានថាគិតកាត់ខុស ម៉ែស្រីមិនសុខចិត្តប្រកែកគ្នាទៅវិញទៅមកហើយនាំខ្លាទៅប្តឹងគោថ្លែងប្រាប់ពីដំណើររៀងខ្លួនដូចមុនគោគិតថាបើអញកាត់ក្តីឲ្យខ្លាចាញ់សមខ្លានេះស្អប់អញវានឹងខំអញមិនខានឡើយទើបគោកាត់ក្តីឲ្យខ្លាស៊ីមហាយសីគោកាត់ក្តីយ៉ាងនេះហៅថាព្យាគតិម៉ែស្រីមិនសុខចិត្តនាំខ្លាទៅប្តឹងស្វាស្វាគិតថាកាលមុនមានបរិម្នាក់ធ្លាក់ក្នុងដងពុកអញជួយសង្គ្រោះហើយយោងលើមន់ដងបានមានខ្លាគិតមកស៊ីបរោះនោះពុកអញនាំបរោះនោះឲ្យឡើងដើមឈើរួចផុតភ័យបរោះនោះបែរជាចិត្តអាក្រក់សម្រាប់ឪពុកវិញស្វាគិតដូច្នេះទើបកាត់សេចក្តីឲ្យខ្លាស៊ីមហាយសីស្វាកាត់សេចក្តីយ៉ាងនេះហៅថាទូសាគតិមហាយសីមិនសុខចិត្តនាំខ្លាទៅបឹងថ្មាតថ្មាតគិតសពថ្ងៃអញស៊ីសំណល់ពីសត្វខ្លាបើអញកាត់សេចក្តីឲ្យខ្លាចាញ់មុខនឹងវាខំអញស៊ីមិនខានថ្មាតគិតហើយក៏ឲ្យខ្លាស៊ីមហាយសីមហាយសីមិនសុខចិត្តនាំខ្លាទៅប្តឹងទេព្រឹកគិតថាមនុស្សទាំងពួងដើរព្រៃអាស្រ័យដោយម្លប់ឈើទាំងឡាយចេះតែកាច់មែកហេតុសិលឹកឆ្លោះកាត់ដើមផ្សេងផ្សេងទើបសម្រេចឲ្យខ្លាស៊ីមហាយសីមហាយសីមិនសុខចិត្តនាំខ្លាទៅប្តឹងទុនសាយខ្លានោះដេកលើរុនពុះវែកចេញមកចឹកស្លាប់អាត្មាសូត្រមន្តប៉ោះឲ្យរស់ឡើងវិញហើយគិតថាខ្លានឹងតបគុណឥឡូវនេះលេចខ្លាមកស៊ីអាត្មាវិញតាមតែពិចារណាអាត្មាចោះឯខ្លាប្តឹងរួចជាស្រេចស្រាប់តែស្ដែងធ្វើភ្ញាក់អីណាណីយ៉ាងទៅហើយមិនសុខចិត្តតទៅប្តឹងគោប្តឹងអស់ហើយតចុងក្រោយបានមកប្តឹងសភាទុនសាយទុនពៀទុនសាយស្ដាប់ពាក្យមហាសីនិងពាក្យខ្លាហើយក៏ពិចារណាដល់ប្រាជ្ញាជាអ្វីឆ្វេងយល់ពីសេចក្តីប្រាប់បើដូច្នោះមហាសីនិងបងខ្លានាំគ្នាទៅដល់ទីកន្លែងកាត់ហេតុបងហើយឲ្យបងខ្លាដេកលក់ជាសុកដូចពីដើមចុះគឺមហាសីជូនទៅដល់កន្លែងខ្លាដេកហើយឲ្យអញបានយល់ហើយពិចារណាប្រការនោះទើបមហាសីនិងខ្លាវល់គ្នាទៅកន្លែងនោះនាំទាំងសរសៃទៅផងលុះទៅដល់កន្លែងនោះហើយខ្លាក៏ដេកនៅកន្លែងនោះលុចពោះចេញមកចឹកខ្លាសាប់នៅវត្តគង់ឯងខ្លាខ្លាស្លាប់សរសៃប្រាប់មហាសីសូមលោកមើលខ្លានេះចុះហេតុតែឥតធរវង្វេងភ្លេចគុណឥឡូវបែរជាទទួលវេនកម្មខ្លួនឯងឯនសាយកាត់ស្ដីនេះហៅថាដំណើរល្អសុចរិតគឺយុត្តិធម៌ហង